បងមួយបងប្អូនមានប្រភេទឡានវើត្រាក់យើងចង់លក់ក៏អាចយកមកលក់បានដែរទទួលទិញចូលរបស់អស់ឡានស្អាតតម្លៃជូនអែមតែម្ដងហើយថ្ងៃនេះនាំបងប្អូនមកទស្សនាឡានវើត្រាក់មួយទីមួយណា3 4 5ហ៎ទីមែនហ៎បងប្អូនចេះអារម្មណ៍ញោមអានឡានប្រភេទឡានដឹកប្រភេទឡានស្អាតឡានសនំនេះមកហើយពូខ្ចង់ខ្ចង់ណាស់ម្ដងបងខ្ចង់ខ្ចង់ណាស់ម្ដងមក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 មើលដែរបានមិនថ្មីដូរយកលុយវិញបានពួកអីខ្ញុំទិញមកខ្ញុំចម្រាញ់ខ្ញុំនិយាយមែនណាចម្រាញ់មែនតើព្រោះខ្ញុំតនីហាឡានគឺមូអត់មានបុកមានកាត់តមានស្កោដោពណ៌ទេហើយចុះស៊ីនអត់ទេបងស៊ីនណាយើងគៀមគៀមគេមើលដឹងបងប្អូនឃើញសំណុំមកឡានអូខ្ញុំនិយាយមែនណាលំដាប់មេឡានហ្មងបងប្អូននេះមកមួយទៀតនោះមកមួយទៀតនោះធម្មតាអូនោះអេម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 អូជាតិអាលោកអើយជាតិណាស់ដាក់អស់ពេជ្រឯងមិនឃើញមុខនេះមកដាក់អស់ឯងព្រោះបង្ហាញបងប្អូនយើងឲ្យមើលអស់ហ្មងថាមិនអីមិនអានេះខ្ញុំដាក់មកចំនួនទូជូនបងប្អូនទេណាប៉ុន្តែយើងនៅមានថែមទៀតព្រោះអានេះវាយើងនិយាយយើងថតមុខឃ្លាំងយើងដាក់ឡានលក់ផងហើយយើងថតផងហើយយើងដាក់ហិងតិចដែរទេ4 10គ្រឿងអីទេខ្ញុំលើ2ច្រើនណាបងណាចាំបងចេះអារម្មណ៍ខ្ញុំបានប្រភេទវើត្រាក់0 22ចូលហើយស្រឡាញ់មួយណាអីមួយណាមកយកមកទីតាំងផ្ទាល់គឺនៅសារីប៉ូស្តុកលិអិនកែងកលាសាំងសូគីមិចតេងដាច់បងមលួវៃដូស៊ីបានមកចប់ជាមួយ 872B ហើយ CBC នៅខេត្តណាបណ្ដាខេត្តណាយកបានទាំងអស់25ខេត្តចុងឡើងដើមបងប្លាច់យកទៅលុយដើមវិញទេអត់មានឆាចពីនៅអ្វីទាំងអស់អ្វីសំខាន់លក្ខការសង្កាត់ដឹងដល់បងហើយដល់ខ្ញុំទេហើយហ្នឹងមើលខាងក្នុងនេះយីមែនណាឡានមកគ្រឿងខ្ចង់មកហូណាបានលោកប្រុសយីមែនហ្នឹងនេះមើលណាហើយបងប្អូនមួយបងប្អូនមានប្រភេទឡានវើត្រាក់យើងចង់លក់ក៏អាចយកមកលក់បានដែរទទួលទិញចូលទាំងអស់អស់ឡានស្អាតតម្លៃជូនអែមតែម្ដងហើយអឺយីរឿងអីគេនេះត្រូវនិយាយទិញឡានពូឡានដឹកពូស្រួលហើយយើងបើកប្រើប្រាស់ទៅណាទៅខែទៅអីព្រោះសាបានទាំងអស់តែដោះហើយយើងបានដឹកឡានអីហើយប្រភេទមួយសុទ្ធស៊ីតិចទៀតបងប្អូនចឹងហៅអូយអែមអាចឹងបងប្អូនចេះអារម្មណ៍មួយណាក៏បានដែរ1 2 3ណាគៀនោះ2ទៀត5ចឹងមកមកយកមកម្នាក់មួយយកជីទៅជិះប្រជុំហើយត្រូវការជីទៅប្រជុំហើយមកកាន់តែ30% 35% អីសារពីលឹកដកឡានជាមួយ8 8B ផ្ទាល់តែម្ដងតែបងអស់ហើយហើយយើងមិនមានបែបណាហ្នឹងមាន MG Wi-Fi Rendery នោះpartner longser sip raptor pro អូច្រើនណាស់ដាច់កន្ទុយផ្លែកចារំមកលេខថាមាន66 06 6 87 07 22 93 39ថ្មីយើងមើលណា